អឺមើលបងប្អូនត្រង់ជួស្រុកវល់ណាបាទត្រង់ជួស្រុកវល់ ថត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 តា ជួស្រួលអីតាមថត ត្រង់ជួស្រុកវល់ត្រង់ជួស្រុកវល់ហ្នឹងហើយអូខេបាទនេះគឺជានេះគឺជារបៀបវិរៈក្នុងការមកហូបអាហារថ្ងៃត្រង់បាទមើលមុខអឺប្រធានបង ចាំហូបមកខ្ញុំចាត់មិនដល់ខំនោះមែន បាទបាទបាទរបៀបវិរៈក្នុងការមកទទួលអាហារថ្ងៃត្រង់ដោយឈរត្រង់ជួរចឹង ដៃអាវធំធំ តត្រង់ជួរអត់បានបើត្រង់ជួរអត់បាន អស់ឡើយក៏បាត់